មន្ត្រីជាន់ខ្ពស់អតីតគណៈប្រតិភូជាលោកស្រីមូស៊ូហូបានប្រកាសថានឹងដឹកនាំក្រុមការងារមកកម្ពុជានៅថ្ងៃទី4ខែមករាឆ្នាំ2021នឹងបានជំរុញដល់តលាការអូជួយអន្តរាគមន៍បោកផ្លៅឱ្យពួកគាត់បានមកតតាំងក្តីនៅក្នុងតលាការកម្ពុជា សិក្ខាកម្មកម្មវិធីរបស់អតីតគណៈបក្សសម្គរជិត្រចុះថ្ងៃទី1ខែធ្នូឆ្នាំ2020នេះបានលើកឡើងថាតាមលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃនឹងក្រមមន្ត្រីជាន់ខ្ពស់អតីតគណៈបក្សសម្គរជិត្រនេះនៅឯក្រៅប្រទេសនៅចុងខែវិច្ឆិកានេះអង្គប្រជុំបានឯកភាពគ្នានឹងសម្្រាយឲ្យថ្នាក់ដឹកនាំនិងសកម្មជនដែលមានឈ្មោះនៅក្នុងនៃការរបស់តឡាកាសាឡានដំងរាជធានីភ្នំពេញ ហើយដែលកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសនោះនឹងត្រូវត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញសេចក្តីប្រកាសព័ត៌មានបានបញ្តតថាលោកស្រីមូសូហូអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងដឹកនាំថ្នាក់ដឹកនាំនិងសកម្មជនគណៈបក្សនេះធ្វើមាតុភូមិនិវត្តមកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី4ខែមករាឆ្នាំ2021 លោកស្រីមូស៊ូហ៊ូក្នុងឋានៈដឹកនាំអតីតគណៈបកប្រឆាំងចំនួន8រូបនៅឯក្រៅប្រទេសត្រូវបានទៅលាការចេញពីកោឲ្យចូលបំភ្លឺជុំវិញបទចោតឧបឃាតឬក៏កបាត់ជាតិរួមនឹងបទចោតមួយចំនួនទៀតដែលត្រូវបានលើកពីច្រានដកចំណែកអតីតសកម្មជនចោតពីបទរួមកំណត់កបាត់និងញុះញង់ឲ្យមានបទអุกក្រិដ្ឋជាអាច ឬកញុះញងឲ្យមានភាពវឹកវល់ធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលសំណុំរឿងភ ieck ច្រើនជាប់ពាក់ព័ន្ធទៅនឹងការគាំទ្រគម្រោងវិលត្រឡប់របស់លោកសំរងស៊ីជាមេដឹកនាំអតីតគណៈបកប្រឆាំងកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019លោកស្រីមូសូហ៊ូបានមានប្រសាសន៍ប្រាប់ BDD នៅថ្ងៃនេះថាគម្រោងវិលចូលកម្ពុជាលើកនេះគឺជាការចូលរួមដតតាំងក្តីនៅក្នុងតឡាកាដើម្បីបញ្ចប់បញ្ហានយោបាយនិងឈានទៅរកការផ្សះផ្សាជាតិ ទៅចាប់ចាប់ចោលបើទៅធ្វើអីធ្វើចោលធ្វើមិនអោយចាប់សក្តីនឹងដើម្បីឈានទៅរកការផ្សព្វផ្សាយជាតិហើយអ្នកស្រីមូសុហួរនិងសកម្មជនជាច្រើនរូបបានកិច្ចខ្លួនទៅក្រៅប្រទេសក្រៅពីប្រធាននាយកគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវបានចាប់ខ្លួននិងចាំពេលនៅតលាការកម្ពុជាបានចេញសារដេការំលីគណៈបកនេះនៅចុងឆ្នាំ2017 មេធាវីការបិះក្តីលោកសំសង្គងមានប្រសាសន៍ថាកកត្រឹមថ្ងៃអង្គារនេះលោកបានតំណបានដាក់ឯកសារពាក់ព័ន្ធទៅនឹងការប្រកាសត្រឡប់មកកម្ពុជាវិញពីសំណាក់មន្ត្រីជាន់ខ្ពស់អតីតគណៈបកប្រឆាំងនេះទឹកកាន់តឡាកានលាយទីក៏ប៉ុន្តែលោកថាលោកនឹងយកទៅដាក់នៅចុងសប្តាហ៍នេះលោកបានបន្តថាជាសិទ្ធិនីយដោយច្បាប់ប្រ მო ទ័នអន្តរជាតិកូនក្តីជាជន់ជាប់ចោតត្រូវមានវត្តមាននៅក្នុងអង្គសវនការដើម្បីបានតតាំងក្តី គេគិតថាបើយើងអាចយកដំណោះស្រាយនយោបាយមកដោះស្រាយវាល្អជាងយើងយកទិដ្ឋភាពជាច្បាប់យកដោះស្រាយតែអ្នកទាំង9នាក់ក៏ដូចជាកម្មជិលដែលទៅបានកោះហើយនោះទៅជាអ្នកគ្រប់គ្រងតាមដំណោះវគ្គរបស់គូជាតិហើយខ្លួនហ្នឹងក៏យក វត្តដំណិសកម្មជាមនយោបាយក៏ដែរបើតាមលោកមេតិវិសសម្សុគងលោកស្រីមូស៊ូហ៊ូនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមួយចំនួននឹងត្រូវចូលរួមសវនាការនៅថ្ងៃទី15ខែធ្នូឆ្នាំ2020នេះនិងនៅថ្ងៃទី14ខែមករានិងទី4ខែមីនាឆ្នាំ2021នៅក្នុងពីសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរិនបានបកស្រាយដាស់ប៉តិសាស្ត្រអត្ថាធិប្បាយដោយប្រាប់ថាជាប់រវល់គណៈបានណែនាំពីមួយរូបទៀតគឺលោកស៊ូហ្វីតជីរ៉ាន់ឌីបានប្រាប់ថាលោកមិនតាន់ដឹងរឿងនេះនៅឡើយ លោកនិជរ័ន្តត្រៃហ៊ុនសែនអំឡុងជួបក្រុមមេធីវីរបស់លោកកាលពីថ្ងៃទី25ខែវិច្ឆិកាបានផ្សាយសាសថាការសម្របសម្រួលនយោបាយណាមួយកើតឡើងវាលុះណាតំណៈពាក់ព័ន្ធទាំងនោះឆ្លងកាននីតិវិធីតុលាការឲ្យចាប់សពគ្រប់ជាមុនសិនអត់មានសម្រួលគ្នាខាងនយោបាយមុនសម្រួលគ្នាខាងដំណើរច្បាប់ទេសូមជួនសារនេះຕົកឲ្យហើយដំណើរការផ្លូវច្បាប់នៅតែបន្តនៅឲ្យទៅជាប់គុកទៅជាប់គុកឲ្យហើយចាំមកនិយាយគ្នាខាងនយោបាយ អ <Nee kilowat universal movement> <sum> <be> ្នកមិនតាន់កាត់ក្តីទៅទៅកាត់ក្តីឲ្យហើយចាំនិយាយទៅនយោបាយថ្ងៃនេះក៏ដូចជាការជូនសារមួយសម្រាប់អ្នកដឹកដៃទៀតសាស្រ្តាចារ្យជាជំនាញនយោបាយលោកអែមសវណ្ណារាបានមានពិតសាសថាការមិនស្របសម្រួលនយោបាយមុនតលាការសម្រាប់សក្តីអាចជាសារប្រាប់ថាតលាការមិនស្ថិតនៅក្រៅអតិពុជននយោបាយដោយការចាត់ប្រកាន់នោះទី មួយវិញទៀតលោកថាការជ្រើសរើសវិលចូលកម្ពុជារបស់ក្រមនៃនំប៉ប្រឆាំងនៅពេលនេះអាចថាវត្តមានពួកគេនៅក្រៅប្រទេសมันមានអិទ្ធិពលដល់ការជំរុញលឺបញ្ហាដំណោះស្រាយនយោបាយនៅក្នុងប្រទេសកម្ពុជាដូចបច្ចុប្បន្នទីកាលមកនឹងក៏ជាកដាក់ទម្ងន់គច្ចអំពីនយោបាយនៅកម្ពុជាត្រង់ថាកាលណាមកមានការចាប់មានការឲ្យគាត់ទោះមិនឆ្លោះមិនចាំងអំពី យន្តការបព្វកតអាចចូលអន្តរជាតិយកចតុរៈកណ្ដាលទៅលើលទ្ធិវិទ្យាសាស្ត្រនៅកម្ពុជាឬក៏បច្ចេកទេសវិបាលីកម្ពុជាកណ្ដាលដែរបាទសារព័ត៌មានអាមេរិកតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំកម្ពុជាកាលពីថ្ងៃទី18ខែវិច្ឆិកាបាននិយាយថា ខ្លួនកំពុងទៅតាមដានយកចិត្តទុកដាក់លើករណីបណ្ដឹងនៅតុលាការដែលមានចំនួនកាន់តែច្រើនឡើងច្រើនឡើងទៅលើសកម្មជនសង្គមស៊ីវិលអ្នកសារពរមាននិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិសហរដ្ឋអាមេរិកបានគូបញ្ជាក់ថាសេរីភាពនៅក្នុងការជួបជុំប្រមូលផ្ដុំគ្នាសេរីភាពនៅក្នុងការសំដាយមតិនិងការអត់ឱនចំពោះមតិប្រឆាំងមានសារៈសំខាន់ចាំបាច់នៅក្នុងលទ្ធិប្រជាធិបតេយ្យដ៏ពិតប្រកបមួយប្រទេសមហាអំណាចមួយនេះក៏បានអព្ភូនឲ្យអាញាធរកម្ពុជាការ សេរីភាពទាំងនេះដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងត្រូវប្រកាន់ជំហរប្រកបដោយអត្តន័យនៅក្នុងការបើកឡើងវិញនូវលំហនយោបាយនិងលំហសម្រាប់ប្រជាពលរដ្ឋនៅក្នុងអំឡុងពេលឈានទៅរកបោះឆ្នោតគុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិឆ្នាំ2023ផងដែរ